គាត់សន្លប់ទាំង6តែម្ដងពេលនេះខ្លាំងបាក់ខ្លាំងថ្មីបាក់ថ្មីតែយ៉ាងណាក៏បបិសោតប្រហាប្រហែលគ្នាទស្សនកិច្ចប្រគួតគូពិសេសទី1ទឹកទី1បង្គោលក្រហមទៀងប្រុសបង្គោលខៀវលឹមលេងលឹមលេងកូនសិស្សរបស់លោកគ្រូហេមិនឃីមទៀងប្រុសកូនសិស្សរបស់លោកគ្រូសុកវិជ័យស្រុកកំណើតអ្នកទាំងពីរនៅកំពង់ចាមដូចគ្នាតែស្រុកផ្សេងគ្នាព្រៃឈរទាំងត្រង់ទៀងទៀងបង្វល់បង្វល់បង្វល់បោកដួលយ៉ាងណាក៏លឹមលេងនៅមិននៅក្រោមខំទៅសេវាឲ្យឡើងមកលើវិញរក្សាចំហមកវិញដោយដើមជើងក្រោមរបស់ទៀងប្រុសជើងក្រោមរបស់លឹមលេងទាត់ឆ្វេងរបស់ទៀងប្រុសទាត់ឆ្វេងរបស់ទៀងប្រុសតែបាំងបានល្អរបស់លឹមលេងមកវិញដាល់ស្ដាំរបស់លឹមលេងលឿនមែនតែនជើងក្រោមជើងក្រោមទៀងប្រុសដាល់ស្ដាំលឹមលេងឆ្វេងទាត់ស្ដាំឆ្វេងថែមស្ដាំទៅទៀតរបស់ទៀងប្រុសយ៉ាងម៉េចលឹមលេងក៏ស្ទាន់មានធ្វើអីទេបាទតែសាច់ចំហមួយមួយតាញវៈបកកលចូលតិចតិចតាមសំហានបោតបោតទៅណាអត់កើតចាក់ក៏អត់បានដោយសារទៀងប្រុសដឹងចង្វាក់នៃការវាយរបស់លឹមលេងបាំងក៏ជាប់អោបក៏ទុកញាក់របស់លឹមលេងខកលឹមលេងតិចតិចជើងក្រោមរបស់ទៀងប្រុសដើរឆ្វេងទៀងប្រុសយកទៅមកធាក់សម្ដៅទៅមុខរបស់ទៀងប្រុសដើរស្ដាំសរបស់លឹមលេងជើងក្រោមរបស់ទៀងប្រុសដើរឆ្វេងដើរស្ដាំរបស់ទៀងប្រុសឆ្វេងរបស់ទៀងប្រុសទាត់ក្រោមរបស់ទៀងប្រុសដើរស្ដាំរៀងខ្លួនឆ្វេងរបស់លឹមលេងទាត់ស្ដាំរបស់លឹមលេងដើរស្ដាំរបស់លឹមលេងដើរសងរបស់ទៀងប្រុសឆ្វេងឆ្វេងទាត់ស្ដាំរបស់លឹមលេងឆ្វេងស្ដាំរបស់លឹមលេងចាប់ព្រោះកាលោកយ៉ាងក្រាម៉ាសរ៉ុនអន្តរកម្មនៅកណ្ដាលលោកអូស្រាសៃដុំតែគេដំណើរនៃរសជាតិជើងក្រោមរបស់លឹមលេងបាទលឹមលេងនេះក៏មានខ្លះរូបដែរតែជើងចាស់ឈ្មោះលឹមលេងលឹមលេងអូជាត្រៃបាទលឹមលេងនេះគឺកីឡាករថៃឈ្មោះលឹមលេងបាទលឹមលេងនេះគឺកីឡាករគុនខ្មែរយើងជួបឆ្វេងតាស្ដាំរបស់លឹមលេងជង្គង់របស់ទៀងប្រុសជង្គង់លឹមលេងជង្គង់ទៀងប្រុសលោកអ្នកកណ្ដាលញែកចប់ទឹកទី1សូមអរគុណដល់ម្ចាស់ធំធំគឺស្រាសិដុំបាទពិសេសបាទស្រាសិដុំពិសេសគេតំណាងរុស្ស៊ីអរគុណដល់ដៃគូសាខាឧបត្ថម្ភកម្មវិធីមានហេយដាអេជាជាប្រកំឡុងឆេមពីនអរគុណដល់ក្រុមហ៊ុនជាអរគុណដល់សម្បកងឌីស្តុនអរគុណដល់ត្រាក់ទ័រជនទៀតស្នាការពុទ្ធជាបន្តជើងក្រោមរបស់ទៀងប្រុសកែងទៀងប្រុសលឹមលេងតោកតោះចាក់ជង្គង់ពីក្រោយជង្គង់រុញផ្ដួលរបស់លឹមលេងតែទៀងប្រុសងើបឡើងទាំងញឹមស្រស់ដល់ហើយឆ្វេងស្ដាំទៀងប្រុសដាក់ស្ដាំសងលឹមលេងដាក់ស្ដាំទៀងប្រុសបាត់បាត់បាត់ជង្គង់របស់ទៀងប្រុសកែងរបស់ទៀងប្រុសជង្គង់លឹមលេងទេអញមិញនោះជង្គង់របស់លឹមលេងហើយក្រោយរបស់ទៀងប្រុសរសាចមោមួយមួយឆ្វេងទាត់ស្ដាំចាប់អោបទាស់មុខតោះមកជង្គង់ពីក្រោយរបស់លឹមលេងលោកអ្នកកណ្ដាលម៉ាត់សរ៉នញែកមកកណ្ដាលទាត់ស្នាមដាល់ស្នាមសងហាក់របស់លឹមលេងទាត់ក្រោមទៀងប្រុសដាល់ឆ្វេងស្នាមទាត់ស្នាមរបស់ទៀងប្រុសចាប់ជើងរបស់លឹមលេងដួលឲ្យទៀងប្រុសនៅពីក្រោមតែណាក៏លឹមលេងអត់ទួលទេឆ្វេងទាត់ស្ដាំរបស់លឹមលេងទាត់ស្ដាំសងរបស់ទៀងប្រុសរួចរួចធ្វើអត់កើតទេលោកយ៉ាងណាអត់បាត់សរ៉នពិតជាលឿនមែនតែនអន្តរាគមលឿនលឿនឆ្វេងចាប់អោករបស់ទៀងប្រុសចង្គង់ពីក្រោយរបស់លឹមលេងចង្គង់លឹមលេងលោកកញ្ញាកដាលបាត់សរ៉នអន្តរាគមជាបន្តទៀតត្រៃដាល់ដាល់អត់ត្រូវរបស់ទៀងប្រុសអោបអោបចង្គង់របស់លំលែងលោកយ៉ាងណាញ៉ែជាបន្តទៀតយ៉ាងម៉េចទៅហើយបានផុត3ទឹកឬមួយយ៉ាងណាមួយពីរឆ្វេងស្ដាំរបស់ទៀងប្រុសកែងមុខរបស់លំលែងជង្គង់ទៀងប្រុសជង្គង់លំលែងសង
រុះកែងកំកងរបស់លំលេងកំកងលំលេងដាល់ស្តាំរបស់ទៀងប្រុសស្តាំទៀងប្រុសរឹបទៅរឹបមកទៀងផ្ដួលរបស់លំលេងបានសម្រេចធ្វើឲ្យទៀងប្រុសដួលតែលោកយ៉ាងក៏ដោយបាសរ៉នចូលអន្តរកម្មលឿនលឿនព្រោះខ្លាចមានឱកាសថែមអីចឹងណាចង្គង់លំលែងល្អណាស់ញក់សងអ្វីរបស់ទៀងប្រុសពីចង្គង់មកក៏ល្អដូចគ្នាតាមតាមធ្វើកាត់អត់តាន់ធ្វើឲ្យកាត់ទេទាត់ស្ដាំរត់ចេញឆក់ឆ្វេងទាត់ឆ្វេងទាត់ឆ្វេងដាក់ឆ្វេងស្ដាំរបស់ទៀងប្រុសចាប់អោបករឹបចង្គង់របស់ទៀងប្រុសលោកយ៉ាងណាម៉ាត់សរ៉នអន្តរកម្មសាជាថ្មីដើម្បីឲ្យងាយស្រួលក្នុងការប្រកួតជាបន្តទៀតទាត់ឆ្វេងរបស់លំលេងកៃនោះរបស់លំលេងចាប់ទឹកទី2សម្រាប់មួយផ្លែសិនរង្វាន់ក្រុមហ៊ុននៅតែដកដូរបន្តបាទរីឯស្រាវិញទុកកណ្ដាយូកាន់តែប្រសើរព្រោះជាប្រភេទឆ្នាំបើសម្រាប់ការប្រកួតជាបន្តទៀតជើងក្រោលរបស់ទៀងប្រុសកែរបស់លំលេងចង្គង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 ់ទៀងប្រុសចង្គង់លំលេងកែរបស់ទៀងប្រុសលោកកញ្ញាកណ្ដាលម៉ាត់សរ៉នអន្តរកម្មមកកណ្ដាលសង្វៀនតែមុខចង្គង់លំលេងចង្គង់លំលេងល្អមែនតើបាទលំលេងមិនចាញ់ចែកទីកាប់គួតមិនចាញ់រៀមច្បងរបស់គាត់គឺខុនឌីម៉ាប្រហែលទេបាទតែកៅឲ្យចេញទំងន់ទំងន់ល្អណាស់តាស្ដាំទាត់ឆ្វេងតាស្ដាំរបស់លំលេងអាប់ជ្រុងទៀងប្រុសបាទប្រែមិនបាក់តាស្ដាំរបស់ទៀងប្រុសរឹបករបស់ទៀងប្រុសចូលបាទកែងមុខរបស់លំលេងលោកយ៉ាងណាម៉ាត់ក្រនញែកមកវិញគាត់ក្រោមមកលំលេងដាក់លើក្រោមកែងគាត់ឆ្វេងរបស់លំលេងដាក់តាមរបស់លំលេងជង្គង់លំលេងជង្គង់លំលេងបាទលំលេងពិតជាល្អមែនទែនចឹងបានគូប្រកួតរបស់គាត់ក៏គាត់ឈ្នះ6ប្រកួតគឺគូប្រកួតអត់សម្លាប់ទាំង6ប្រកួតតែម្ដងដាក់តាមជង្គង់ឆ្វេងជង្គង់ស្ដាំលោកអញ្ញាកណ្ដាលញែកញ៉ាដាល់របស់ទៀងប្រុសទាត់ឆ្វេងដាល់ស្ដាំរបស់ទាត់ស្ដាំរបស់ដាល់ស្ដាំដាល់សរបស់ទៀងប្រុសចង្គង់របស់លឹមលេងបាទលឹមលេងនេះគឺល្អមែនទែនបាទទៀងប្រុសក៏មិនធម្មតាដែរមានអាវុធសងឆ្មក់មួយមួយទៅគន់ៗនៅលើលឹមលេងផងដែរទាត់ស្ដាំរបស់លឹមលេងទាត់ឆ្វេងរបស់លឹមលេងដាល់ស្ដាំរបស់បាទលឹមលេងយ៉ាងម៉េចទៀងប្រុសអត់ទួលទេបាទស៊ូមែនទែនទៀងប្រុសងើបឡើងលឿនបាទឲ្យតែមកគូសលៀងឲ្យបន្តិចសិនបាទនៅសល់ប្រហែល20នាទីចុងក្រោយតាស្ដាំរបស់លំលេងដាល់ឆ្វេងចង្គង់ស្ដាំលំលេងអោបចាក់ចង្គង់ពីក្រោយរបស់លំលេងលោកយ៉ាងក្រាញែកយ៉ាងម៉េចទៀងប្រុសដាក់ចូលញាក់ទាត់ក្រោមដាក់ស្ដាំចង្គង់ឆ្វេងចង្គង់របស់លំលែងចង្គង់ទៀងប្រុសដូចយ៉ាងណាម៉ាសរ៉នញែកមកសល់ប្រមាណវិធីចុងក្រោយសល់តែ4វិធីចុងក្រោយទេលំលែងក៏ឆ្លល់ចូលចូលទៅតែចប់ទឹកទី3បាទបង្គោលខៀវសវណ្ណជិះជំនះដល់ពិន្ទុ